សូមកុំភ័ន្តច្រឡំថាយើងកាត់ដីដូរដូរជាមួយសន្តិភាពអត់ទេបើមិនអញ្ចឹងមិនបាច់ចាំច្បាំងទេខាងនោះគម្រាមវាយយកតាកបីប្រហែលថ្ងៃឬសូតើគម្រាមត្រៀមវាយតាកបីតាកបីបើដើម្បីជៀសវាងសង្គ្រាមអញ្ចឹងយើងឲ្យតាកបីទៅគេរបងទៅគឺចង់បានប្រាសាទព្រះវិហារអញ្ចឹងយើងឲ្យប្រាសាទព្រះវិហារទៅគេទៅដើម្បីដោះដូរជាមួយសន្តិភាពចាំបាច់ទៅវាយទៅអីបើថាវាឡប់ឲ្យវាឡប់ទៅវាទៅតែវានាំគេឡប់ណាហើយខ្ញុំសូមប្រមានអ្នកដែលលេង Facebook កុំរពឹសដៃចូលខមមិនឲ្យសោះខ្ញុំមិនឲ្យរួចខ្លួនទេខ្ញុំប្រាប់ឲ្យហើយត្រង់នាយករដ្ឋមន្ត្រីថាម៉េចថាទៅអាហ្នឹងរឿងសន្តិសុខជាតិអាហ្នឹងខ្ញុំទៅធ្វើអានោះហើយសូមកុំមកសុំទោសអីណាអត់ទេនិយាយគ្នាឲ្យច្បាស់ហ្មងសូមកុំល្វើដៃនិយាយប្រាំផ្ញើទៅហ្មងមិនថាប្រសងមិនថាកុហកទេកុំល្ពឹសដៃចូលទៅខមមិនហើយតិចថាតើតែភេករបស់ហ៊ុនសែនបានគ្រាន់តែយើងអត់ទេភេកណាក៏ដោយដែលបង្ហោះហើយឯងចូលទៅខមមិនអើនៅក្រៅស្រុករួចខ្លួននៅក្នុងស្រុកអត់រួចខ្លួនទេប្រាប់ឲ្យហើយទៅប្រាប់ឲ្យហើយនេះមិនមែនជាអំពើផ្ដាច់ការទេព្រោះអ្នកឯងចូលមកជេរអ្នកឯងចូលមកប្រវាស់ចិត្តទឹកចិត្តកងទ័ពអញ្ចឹងអំពើញុះញង់អំពើខ្លះជាអំពើក្បត់ជាតិតែម្ដងអំពើក្បត់ជាតិតែម្ដងពាក្យប្រមាថមួយចំនួនទុកឲ្យអ្នកឯងប្រមាថទៅទុកឲ្យអ្នកឯងប្រមាថទៅយើងមិនអួតអាងអីទាំងអស់ក៏ប៉ុន្តែយើងមានសិទ្ធិការពារខ្លួនរបស់យើងការពារសិទ្ធិរបស់ខ្លួនយើងប៉ុន្តែកន្លងទៅឧទាហរណ៍បញ្ហាព្រៃច័ន្ទភូមិព្រៃច័ន្ទឬថានៅខេត្តបន្ទាយមានជ័យគេចង់ឲ្យយើងផ្ទុះអាវុធភ្លាមឥឡូវមកផ្ទុះអាវុធភ្លាមតើលទ្ធផលវាចេញមកទៅវាមិនសូមជួយឆ្លើយផងមើលគេកំពុងតែញុះឲ្យយើងដើម្បីផ្ទុះអាវុធផុតពីរឿងមួយដល់រឿងមួយសូម្បីតែជាពីមកៅស៊ូក៏គេបាញ់ដែរពេលយប់ណាបាញ់ស្ទើររាល់យប់ប៉ុន្តែខាងរាជរដ្ឋាភិបាលខាងកងទ័ពគេណែនាំមិនឲ្យឆ្លើយតបទេអាវុធបាញ់ស្ទើររាល់យប់ស្ទើររាល់ថ្ងៃប៉ុន្តែយើងមិនតបតយើងមិនតបតព្រោះវាបានដើរដល់ដំណាក់កាលនៃបទឈប់បាញ់ដែលត្រូវគោរពនឹងទី1ទី2វាបានដើរដល់សេចក្តីថ្លែងការណ៍នៃសន្តិភាពរវាងកម្ពុជាថៃដែលមានទាំងម៉ាឡេស៊ីមានទាំងសហរដ្ឋអាមេរិកហើយក៏មានទាំងចិនបានដឹងឮផងដែរទាំងអស់នេះនិងមិត្តភ័ក្តិនៅលើពិភពលោកបានដឹងដែរគេកំពុងតែសង្កេតមើលបើយើងឆ្លងឆ្លើយហួសហេតុគឺវាទៅជាគេហៅថាចំនួនពាក្យសម្ដីចំនួនពាក្យសម្ដី